រដ្ឋសង្កាបរទេសសម្រាប់ផ្អាកការចិញ្ចោលឆ្លងកាត់ព្រំដែនកម្ពុជាវៀតណាមរយៈពេលមួយខែ កម្ពុជាបានសម្រេចផ្អាកការធ្វើដំណើរចិញ្ចោលឆ្លងកាត់ព្រំដែនកម្ពុជា-វៀតណាមរបស់គណៈកម្មការជំនាញអ្នកបច្ចេកទេសបុគ្គលិកក្រុមហ៊ុននានារបស់វៀតណាមរយៈពេល1ខែដោយអនុវត្តចាប់ពីថ្ងៃទី18ខែកក្កដាឆ្នាំ2021ខាងមុខនេះតទៅនេះបើតាមលិខិតរបស់ក្រសួងការបរទេសភ្នាជួនឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសវៀតណាមនៅព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2021លិខិតរបស់ក្រសួងការបរទេសបញ្ជាក់ថាចំពោះបុគ្គលិកក្នុងគណៈកម្មការជំនាញរបស់ក្រុមហ៊ុនវៀតណាមដែលបាន នៅកម្ពុជារួចហើយទាំងអ្នកដែលបានធ្វើចតាឡ័យស័ករួចនិងអ្នកដែលកំពុងធ្វើចតាឡ័យស័កមិនត្រូវបានអនុញ្ញាតឲ្យဝင်ត្រឡប់ទៅប្រទេសវៀតណាមវិញទេក្នុងអំឡុងពេលនៃការផ្អាកការចេញចូលជាបណ្ដោះអាសនី។ដោយឡែកជំនវិញការផ្អាកនេះក៏មានករណីលើកលែងមួយចំនួនផងដែររួមមានអ្នកជំងឺដែលត្រូវទៅព្យាបាលនៅប្រទេសវៀតណាមអ្នកការទូតមន្ត្រីរាជការដែលមានបេសកកម្មតាមការអញ្ជើញរបស់អាញាធរនៅប្រទេសទាំងពីររួមទាំងនិស្សិតសិក្ខាកាមដែលបានបន្តបេក្ខសិក្សាឬករណីមានការអនុញ្ញាតពិសេសពី រដ្ឋាភិបាលក្រសួងការបរទេសក៏បានប្រាប់ឯកអគ្គរដ្ឋទូតកម្ពុជានៅប្រទេសវៀតណាមឲ្យសហការជាមួយអញ្ញាធិវៀតណាមដើម្បីស្នើឲ្យអញ្ញាធិនៅប្រទេសទាំងពីរជួយសម្របសម្រួលកិច្ចដំណើរការនៃការដឹកជញ្ជូននាំចេញនិងនាំចូលតំណែងងារនីដោយអនុវត្តឲ្យបានមឹងម៉ាត់តាមវិធានការសុខាភិបាលប្រទេសទាំងពីរពីនេះខ្ញុំស្រីนุชដេតថាមញូស